បាទជម្រាបសួរថ្ងៃនេះយើងមកធ្វើការអ៊ុតកញ្ចក់រថយន្ត Range Rover មួយបាទជូនអតិថិជនដែលកញ្ចក់គាត់បែកផ្កាយបាទខាងលើគឺជាស្នាមមុននឹងអ៊ុតខាងក្រោមគឺជាស្នាមដែលអ៊ុតហើយតើចាំមើលទាំងអស់គ្នាតើបន្ទាប់ពីអ៊ុតហើយវាសល់ស្នាមប៉ុណ្ណាបាទនេះគឺជាដំណាក់កាលនៃការបាញ់កាវចូលបាទបន្ទាប់ពីយើងបាញ់កាវចូលហើយយើងធ្វើការរោលកម្ដៅខាងក្នុងបន្តិចមកដើម្បីយើងដកសម្ពាធខ្យល់ចេញដើម្បីឲ្យកាវចូលសក់បាទបន្តមកទៀតយើងធ្វើការកម្ដៅភ្លើង UV ជាប្រភេទ UV professional បាទកម្ដៅកម្ដៅល្អអាចធ្វើឲ្យការរបស់យើងខំរឹងមាំដល់ជាមួយនឹងកញ្ចក់របស់យើងបាទខ្ញុំមើលទៅនេះគឺជាស្នាមក្រោយអ៊ុតរួចបាទនេះយើងមើលពីខាងក្រៅបាទខាងលើគឺជាស្នាមមុននឹងអ៊ុតខាងក្រោមគឺជាស្នាមក្រោយអ៊ុតរួចដែលយើងមើលពីខាងក្នុងបាទនេះមើលខាងក្រៅម្ដង